បាទសួស្តីបងប្អូនប្រុសស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទហើយនេះគឺជាតវីដេអូមុនបន្តិចទៀតពាក់ព័ន្ធជាមួយនឹងយើងប្រះឡានបាទប្រះឡានប្រភេទឡាន Camry XLE 02បាទហើយដូចខ្ញុំនិយាយដដែលអញ្ចឹងថាសូមអធិស្ឋានអភ័យទោសផងបើសិនជាមានការខុសឆ្គងដោយពាក្យសម្ដីលើសលួសត្រូវការនិយាយទៅវាខុសឆ្គងដោយអចេតនានោះក៏សូមបងប្អូនអធិស្ឋានខន្តីអភ័យទោសកាន់ក្នុងប្រព័ន្ធដល់ខ្ញុំបានផងខ្ញុំប្រាប់ឲ្យថាខ្ញុំមិនមែនជាអ្នកជំនាញទេបាទខ្ញុំគ្រាន់តែជាបកថាចេះតិចតួចបាក់តាមការចំណាំតាមអីចឹងទៅក៏វាចេះអីតិចតួចចឹងទៅក៏នឹកឃើញថាពេលនេះទៅអីដែរថ្ងៃចូលឆ្នាំផងហើយអញ្ចឹងកំពុងតែចាំប្រពន្ធសែនហើយអីហើយអាងរៀបចំសេរីផ្ទះពុកម្ដាយចឹងក៏ចាំគាត់ចឹងក៏នឹកឃើញហើយថតលេងបានជាប្រយោជន៍ដល់បងប្អូនណាបាទបានជាប្រយោជន៍ដល់បងប្អូនដែលគាត់អត់ទាន់បានអ្នកខ្លះគាត់អត់ទាន់ដឹងណាគាត់អត់ទាន់ចេះគាត់អត់ទាន់អីចឹងទៅគឺគាត់បានដឹងបានចេះវាបានជាប្រយោជន៍គាត់មិនក៏បាន 1% ឬក៏ 10% ដែរបាទគាត់បានចូលខ្លះដែរហើយឥឡូវគឺខ្ញុំបន្តពីកុងតនេះបន្តទៀតបាទហើយចំណែកខាងកុងតឡានណាប្រភេទឡានដែលឲ្យតែកាមេរ៉ាឲ្យតែឡានទាំងអស់គឺវាមានអសរ P អសរ O អសរ N អសរ D អសរលេខ2ហើយនិងអសរ L បាទមានទាំងអស់តែម្ដងបាទហើយខ្ញុំស្គាល់ឡានមកគឺខ្ញុំឃើញមកឲ្យតែឡានគឺមានតែប្រភេទអញ្ចឹងខ្ញុំសូមប្រាប់បងប្អូនប្រុសស្រីទាំងអស់អស់លោកទាំងអស់ថាប្រភេទ P អសរ P ហ្នឹងគេដាក់ដើម្បីអីណាហើយអសរ O ហ្នឹងគេដាក់ដើម្បីអីអសរនីមួយនីមួយហ្នឹងគ្រប់អសរគ្រប់លេខទាំងអស់នៅលើតាប់ឡូនេះវាសុទ្ធតែសូឲ្យយើងដឹងជាផលប្រយោជន៍នៃការប្រើប្រាស់ឡានហ្នឹងទាំងអស់បាទខ្ញុំចង់ប្រាប់ថាឥឡូវអសរពេអសរពេនេះគឺយើងដោះលេខអស់ហើយក៏ប៉ុន្តែឡាននេះគឺទៅមុខក៏មិនបានទៅក្រោយក៏មិនបាននេះឡាននេះកំពុងតែឆេះបាទកំពុងតែឆេះហើយហើយអសរពេហ្នឹងគឺយើងនៅពេលដែលយើងចតយើងរួចវាមកអសរពេហ្នឹងមកណាជារីខមិនផោះខ្ញុំណាហើយបើសិនជាយើងចតមានកូនមានចៅមានអីក្នុងហ្នឹងឬអីយើងរួចជាអសរពេហ្នឹងមកមូលហេតុថាកាលណាបើសិនជាយើងដាក់អសរពេណាហើយនៅលើប្រអប់លេខនេះបាទនៅលើប្រអប់លេខនេះក៏មានដូចគ្នាជាមួយនឹងនៅលើតាប់ឡូដែរនៅលើតាប់ឡូមានអសរប្រមាណនៅខាងក្រោមលើប្រអប់លេខនេះក៏មានប្រហែលហ្នឹងដែរណាបាទហើយគេបញ្ចូលលេខគេបញ្ចូលយ៉ាងម៉េចណាបងប្អូនប្រុសស្រីនៅពេលដែលឡានយើងឆេះហើយនេះឡានយើងកំពុងឆេះហើយអីហើយអញ្ចឹងយើងមើលយើងរៀបរាប់ហើយអីហើយយើងមើលអស់ហើយមិនភ្លើងអត់មានអីឡានយើងអត់មានបញ្ហាអីទេយើងបញ្ចូលយើងបញ្ចូលលេខណាយើងរាល់ពេលនៃការផ្លាស់ប្ដូរលេខនីមួយទាំងអស់ហ្នឹងបាទលេខនីមួយហ្នឹងបើសិនជាអសរពេយើងត្រូវការជួនប្រាក់បាទនេះណាបងប្អូនណានេះជួនប្រាក់ហ្នឹងជួនប្រាក់ហ្នឹងឲ្យលេខតែម្ដងបាទវិញនេះខ្ញុំជួនប្រាក់ចឹងលេខចឹងមកខ្ញុំជួនប្រាក់ហើយខ្ញុំនេះមកចង្កឹះលេខនេះបាទចង្កឹះលេខនេះយើងច្បាច់អានេះណាយើងច្បាច់អានេះហើយយើងអូសវាមកបាទអូសវាមកនេះទេណាខ្ញុំអូសវាមកអសអអសអគោលលំនាំរបស់វាគឺសញ្ញា SAA សញ្ញាចតក្រោយបាទយើងឲ្យតែថៃក្រោយនេះឡានថៃក្រោយអូខេបាទឡានថៃក្រោយណាបាទអញ្ចឹងអសអគឺថៃក្រោយអសពេគឺឡាននៅមួយកន្លែងប៉ុន្តែយើងរុញអត់បានទេរុញទៅមុខមិនបានរុញទៅក្រោយក៏មិនបានដែរចំណែកខាងអសអគឺឡានថៃក្រោយបាទអសអឡានថៃក្រោយអសអនអីគេបាទអសអនគឺជាលេខដាច់មានន័យថាយើងចតចោលនៅលើសួនឬអីអញ្ចឹងឬមួយក៏កន្លែងសន្តិសុខពេលអីថាដាក់អសអនទៅអសអនយើងរុញបានណាឬកន្លានយើងខូចឡានយើងអីយើងដាក់វាមកអសអនហ្នឹងមកអសអនយើងរុញបានអីបានយើងរុញទៅមុខរុញទៅក្រោយរុញអីបានប៉ុន្តែបើសិនជាដីជំរែលឬក៏ដីអត់នេះទេយើងចតអត់មានជាបញ្ហាទេយើងមិនគួរដាក់អសអនឡើយដាក់អសអនលុះត្រាតែយើងនៅក្នុងហ្នឹងឬមួយក៏មានសន្តិសុខមានអីគេថាដាក់អសអនដើម្បីងាយស្រួលឡានវាស្ទះអីឲ្យគេងាយស្រួលក្នុងការរុញអញ្ចឹងណាអញ្ចឹងយើងដាក់អសអនបាទហើយចំណែកខាងអសអឌីណាអសអឌី
អសដីដូចគ្នាយើងបំលាស់ពីលេខ N មកលេខ G នេះលុះត្រាតែយើងជន់ប្រាំងវាសិនបាទជន់ប្រាំងហើយយើងចុចអានេះបាទចុចនេះប៉ុន្តែបងប្អូនខ្លះគឺគាត់ប្រាកាត់បាទបដល់អសអិនហ្នឹងគាត់មិនចាំជន់ប្រាំងជន់អីអត់ជន់ប្រាំងក៏មកដូចគ្នាបាទក៏ប៉ុន្តែក្រំតែវាគៀងកត្រាក់បាទឧទាហរណ៍ថាតាមធម្មតាឡានយើងកំពុងបើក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 ឬមួយកាលនេះឈប់យើងដាក់លេខចូលផ្លឹកទាញទៅឲ្យគ្នាឡាននេះទៅបាត់ហើយហ្នឹងយើងអត់ជន់ប្រាំងអញ្ចឹងវាអាចអីទី1បើសិនជាឡានហ្នឹងគាត់កែគាត់ខ្លាំងគាត់ច្រឡំជន់កែជន់អីវានឹងស្ទុះទៅមុខព្រោះជើងនេះគាត់បានដាក់នៅលើប្រាំងទេអញ្ចឹងហើយបានជាបច្ចេកទេសនៃការបើកឡានគឺគេឲ្យយើងរាល់ពេលដែលយើងផ្លាស់លេខទាំងអស់យើងត្រូវតែដាក់ជើងនៅលើប្រាំងបាទដាក់ជើងនៅលើប្រាំងក៏ប៉ុន្តែអានេះយើងអាចអូសវាមកបានយើងមិនចាំអាចជន់ប្រាំងក៏បានដែរហើយលេខ2នេះក៏បានបាទលេខ2នេះយើងមិនអាចជន់ប្រាំងក៏បានហើយអសអលីក៏មិនអាចជន់ប្រាំងក៏បានដែរបានទាំងអស់តែម្ដងក៏ប៉ុន្តែគេអត់ចាំឲ្យធ្វើអញ្ចឹងទេបាទគេអត់ចាំឲ្យធ្វើអញ្ចឹងទេមូលហេតុថាវាអប់ជាមួយនឹងប្រអប់លេខខ្លាំងពេកណាអានេះអសអិនអញ្ចឹងបងប្អូនប្រុសស្រីនៅពេលដែលយើងអសឌីនេះសម្រាប់ធ្វើអីអសឌីនេះយើងរត់ធម្មតាបាទពេលដែលយើងរត់លឿនឬក៏យើងរត់តាមផ្លូវលាតផ្លូវអីប៉ុន្តែអត់ល្បាយណាយើងរត់កង់ទោ100ឬមួយក៏6 7 8ហ្នឹងគឺគេរត់អសឌីហ្នឹងឯងគេហៅថាផ្លូវ highway ហើយអីគេរត់លើអសឌីហ្នឹងឯងហើយចំណែកខាងលេខ2បាទលេខ2នេះបងប្អូនកុំរត់លើផ្លូវ highway អីរត់លើផ្លូវ highway គឺងាងម៉ាស៊ីនស្រែកខ្លាំងតែម្ដងលេខ2នេះគេប្រើសម្រាប់តែឡើងទួលផ្លូវឡើងចុះកលុកកលាក់ផ្លូវផុកផ្លូវអីពិបាកទេបាទអញ្ចឹងលេខ2នេះគេប្រើសម្រាប់ផ្លូវពិបាកហើយចំណែកខាង L L នេះគឺសម្រាប់ឡើងភ្នំបាទអលឹងគឺយើងសម្រាប់ប្រើឡើងភ្នំឡើងអីផ្លូវពិបាកផុកអីចឹងទៅអស់ហើយបាទយើងប្រើអលហ្នឹងបាទអញ្ចឹងបងប្អូនប្រុសស្រីអស់លោកលោកស្រីទាំងអស់ដែលបានដឹងហើយថាយើងនេះមកឧទាហរណ៍ថាយើងចង់ដាក់ដូរលេខយ៉ាងម៉េចគឺយើងដាក់មកយើងចង់បានលេខណាគឺដាក់លេខហ្នឹងមកប៉ុន្តែគាត់ខ្ញុំចង់ប្រាប់ថាអសអពេគឺយើងចតទុកមួយកន្លែងអសអនេះគឺសម្រាប់សម្រាប់សញ្ញាអសអិននេះគឺសម្រាប់តែ